បងប្អូនអរគ្នាមកស្ដាប់ពីបញ្ហាបនដេឡានហ្នឹងថាតើវាមានសម្លេងមិនខ្លះហើយខ្ញុំកាត់ដេឲ្យស្ដាប់សម្លេងវាអញ្ចឹងបងប្អូនអរគ្នាវាអត់តាក់ទេអាហ្នឹងមានបញ្ហាក្បាលបងដេចវាទួងបងដេចបាត់ហើយឥឡូវនេះខ្ញុំបាត់ដោះដេនឹងចេញមកហើយនេះឡានហើយខ្ញុំដោះវាចេញមកហើយដុំដេហ្នឹងមុនហ្នឹងខ្ញុំបានធ្វើទេសាក់ដេឲ្យបងប្អូនស្ដាប់ពីសំឡេងរបស់វាដេទៅឮតែសំឡេងដេទេតែវាអត់តាក់ម៉ាស៊ីនអូសម៉ាស៊ីនទេអញ្ចឹងណាវាអត់តាក់អូសម៉ាស៊ីនទេដេឮតែសំឡេងដេវីវអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងបញ្ហារបស់វាខូចកន្លែងក្បាលដេនេះបងដេចវាទួងបាត់ហើយឃើញទេបងប្អូនអរគ្នាឃើញយកតាមរៀមដៃមួយទៅរុញវាក៏វាទៅដែរនេះអានេះវាទួងបាត់ហើយបើវានៅល្អយើងរុញប៉ុណ្ណឹងអត់ទៅណាវាតឹងអញ្ចឹងណាបងប្អូនអរគ្នាបាទអានេះវាធូរខ្សុយតែម្ដងវាខូចបាត់ហើយវាទួងបាត់ហើយអញ្ចឹងដេហ្នឹងមានបញ្ហាតែបងដេចទេបាទម៉ូទ័រវានៅដំណើរការលាវានៅដំណើរការល្អទេអញ្ចឹងបញ្ហារបស់វាទួងតែបងដេចទេវាខូចតែបងដេចមួយទេតែទៀតខ្ញុំយកដុំដេថ្មីមកដាក់ចាប់ចូលជំនួសដុំដេមួយហ្នឹងបាទបងប្អូនអរគ្នាឥឡូវបាននេះដេវាបងប្អូនអរគ្នាខ្ញុំមកយកហើយនេះដេយើងយកដេហ្នឹងទៅចាប់ចូលម៉ាស៊ីនឡានមិញអ្នកនរគ្នាបាទអញ្ចឹងដេនេះខ្ញុំធ្វើទុកឲ្យគាត់មាន2ដុំដេ2ហាន់ដៃ2ហើយនឹងហ៊ីណូមកគ្រាប់ដែរអញ្ចឹងខ្ញុំយកមួយនេះពុកដេចថ្មីនេះអស់នេះតបអងដេកឆេះមើលអូយហើយតលោមញ៉ាបាទเราរួចរាល់ហើយអ្នកនរគ្នាបាទហើយដេចាស់របស់វាខ្ញុំយកទៅធ្វើហើយនេះដេដែលចាប់ចូលគឺដេធ្វើទុកគូបាននិយាយពីឡានមកគ្រឿងនេះដែរដែលមុនហ្នឹងខ្ញុំចាប់ដេចូលហើយបញ្ហារបស់វាមួយទៀតហ្នឹងគឺអត់មានខ្សែម៉ាស់ចាប់ចូលដល់ក្នុងចាប់ជាមួយនឹងម៉ាស៊ីនទេអត់មានខ្សែម៉ាស់អញ្ចឹងអាការៈរបស់វាហ្នឹងគឺពេលខ្លះដេទៅឆេះស្រួលពេលខ្លះទៅដេទៅស្អិតចឹងបងប្អូនពេលឆ្ងល់ហើយថាហេតុអីបានជាអត់មានខ្សែម៉ាស់ចូលម៉ាស៊ីនហេតុអីបានជាដេឆេះបានព្រោះអីវាមានតយោដែកតយោនេះយោพวกនេះវាមានដែកមានលួសនៅខាងក្នុងតែវាចាប់ចូលជាប់នឹងម៉ាស៊ីនទៅចឹងវាពេលខ្លះវាដិតតែវាអត់មានចន្លងបានល្អដូចខ្សែម៉ាស់ចឹងទេណាចឹងពេលខ្លះទៅដេទៅស្អិតពេលខ្លះទៅដេទៅស្រួលឆេះស្រួលចឹងបងប្អូនអរគ្នាបាទអានេះជាអាការៈរបស់វាឥឡូវខ្ញុំបានទិញខ្សែម៉ាស់1ម៉ែត្រហើយខ្ញុំនឹងចាប់ខ្សែម៉ាស់ចូលដើម្បីឲ្យគាត់ងាយស្រួលក្នុងការដេបិឆេះនេះខ្សែម៉ាស់វាមានចូលតែមានចាប់ចូលតែនឹងសាក់ស៊ីទេហើយតូម៉ាស៊ីនគឺអត់មានទេអញ្ចឹងយើងថែមខ្សែម៉ាស់ឲ្យគាត់មកសរសៃទៀតដើម្បីឲ្យគាត់ងាយស្រួលក្នុងការដេបិឆេះ3D 3191ដាក់ខ្សែម៉ាស់1ម៉ែត្រកវលស្ពាន់មួយហើយនឹងយកដេទៅចុះជុល